បាទខ្ញុំបាទសូមលំអង្កាយក៏ដូចជាគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាបាទតោះហើយក៏សូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលចូលទស្សនាការឲ្យតម្រុយរបស់ admin នេះពុកម៉ែបងប្អូនទាំងគ្នាបាទតើពុកម៉ែបងប្អូនដែលបានឃើញវីដេអូនេះហើយជួយ Subscribe ក៏ដូចជាបើកនៅសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅតម្រុយហេងហេងឈុតឈុតពិសេសពិសេសប្រចាំថ្ងៃពីខាង Channel YouTube របស់ admin បាទតើមុនឈានដល់តម្រុយថ្ងៃថ្មីបាទយើងមកផ្ទៀងផ្ទាត់តម្រុយថ្ងៃទី1ការព្យាសាមញ្ញសិនបាទសាមញ្ញសម្រាប់ថ្ងៃទី1អត់មានអូសចិត្តក៏ដូចជាអូសកៅបាទអូសចិត្តអូសកៅគេឃើញថាបាទម៉ោង4បាទម៉ោង4អត់មានចូលទេបាទអូសចិត្តអូសកៅគឺយើងស៊ីបាទអត់មានចូលបងប្អូនគេឲ្យក្របធំស៊ីមួយក្របបាទនេះស៊ី456នេះបាទ456បាទមក546មកបឿរបស់យើងបាទនេះមក586ស្ដាយតោះបងប្អូនគេចឹងម៉ោង4អត់មានចូលទេបាទអូសចិត្តអូសកៅអត់មានចូលទេបាទកៅត្រឡប់ក៏អត់មានចូលដែរបាទបើឲ្យ96ចូលបាត់បាទតែឲ្យ99តោះពេលយប់យើងបានចូលបាទបានលាបានជ័យបាទពេលយប់បាទគឺយើងចូលស្អាតមែនតែនបងប្អូននោះឯងបាទពេលយប់គឺយើងចូលចំកៅគុតបាទចូលរាល់ថ្ងៃតែម្ដងបាទក្របយើងបាទចូលអុកតុងកៅប៉អាហើយចូលកៅគុតប៉អាបឿត្រង់ភ្លឹងតែម្ដងតែវីដេអូនេះសូមជួយបងប្អូនទាំងគ្នាចូលមើលឲ្យបានច្រើនច្រើនតោះគ្នាបងប្អូនទាំងគ្នាតោះយើងចូលកៅគុតបាទនៅប៉ុស្តិ៍ A បាទចូលចំតែម្ដងបាទមិនបាច់គុណត្រឡប់ទេបាទចូលត្រង់ភ្លឹងកៅគុតហេងហេងដល់គ្នាបងប្អូនទាំងគ្នាតោះអត់មានសូមបង្ហាញតម្រុយទី2បាទខែ8ឆ្នាំ2026ជាជូនដល់ពុកម៉ែបងប្អូនទាំងគ្នាយកទៅកំសាន្តលេងតែម្ដងហើយពុកម៉ែបងប្អូនដែលបានឃើញវីដេអូនេះហើយជួយ Subscribe និងបើកសញ្ញាកណ្ដឹងហើយ admin ម្នាក់មួយម្នាក់មួយផងណាពេលណាដែល admin ផុសតម្រុយទៅថ្មីថ្មីពុកម៉ែបងប្អូននឹងឃើញមុនគ្នាតែម្ដងតើអត់មានសូមបង្ហាញអុកខ្ទង់បាទអុកខ្ទង់នេះអត់មានអុកពីខ្ទង់បាទអត់មានអុកខ្ទង់0ក៏ដូចជាអុកខ្ទង់ខ្សែបាទពុកបងប្អូនទាំងគ្នាបាទថ្ងៃនេះរៀងប្លែកតិចបាទ0និងខ្សែបាទហើយក្របត្រីសម្រាប់0យើងមាន0បន្តា06សម្រាប់ខ្សែយើងមាន45និង47អត់មានឆ្លាញ់ណាបាទ47ហ្នឹងបាទ4774បងប្អូនគេកុំភ្លេចបាទត្រឡប់វាផងហើយក្របធំយើងមាន6ចិត្តគុតបាទនិង0 97គុណតើជូនពរបងប្អូនហេងហេងចូលចូលចំចំតគ្នាហើយបងប្អូនដែលបានទស្សនាវីដេអូនេះហើយជួយ like ក៏ដូចជា Subscribe និងបើកសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ admin ក្នុងការធ្វើជាតម្រុយល្អប្រចាំថ្ងៃចេះជូនដល់ពុកម៉ែបងប្អូនយកទៅកំសាន្តលេងបាទទាំងថ្ងៃទាំងយប់បាទគ្រប់ពេលគ្រប់វេលាគ្រប់ម៉ោងគ្រប់រាត្រីបាទហើយសូមអរគុណច្រើនសម្រាប់ការទស្សនាជាមួយ admin ហើយកុំភ្លេចមុននឹងចាក់ចេញពុកម៉ែបងប្អូនដែលមិនទាន់បាន like ចុច like អ្នកមួយហើយពុកម៉ែបងប្អូនដែលមិនទាន់ Subscribe បើកសញ្ញាកណ្ដឹងម្នាក់មួយអរគុណច្រើនជម្រាបលា bye bye.